សូមគោរពជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយតើទីមខ្លួនហើយឬនៅចាន់គ្រានៅថ្ងៃទី28ខែកក្កដាគ្រប់គ្នាអាចផ្សងរកគូព្រេងនៅពេលនោះបានមុននឹងឈានទៅដល់នៃការរាយរ៉ាប់ប្រាប់ព័ត៌មាននេះលម្អិតសូមមេត្តា Subscribe និង Like ដើម្បីទទួលបាននៅចំណេះដឹងនិងព័ត៌មានថ្មីថ្មីពី Channel ខ្ញុំបាទយើងចាប់ផ្ដើមងាកមើលព័ត៌មានរបស់យើងវិញតើគ្រប់គ្នាបានត្រៀមខ្លួនហើយនៅយើងយោងតាមគេហទំព័រអាសាព័ត៌មានបរទេសជាច្រើនបានចេញផ្សាយដូចគ្នាពីបាតុភូតធម្មជាតិដ៏កម្រដែលយើងគ្រប់គ្នាអាចមើលឃើញព្រះច័ន្ទនៅពេលយប់មានពណ៌ក្រហមយើងអាចមើលឃើញនៅទិដ្ឋភាពនេះដោយមិនចាំបាច់ពាក់វ៉ែនតាឬក៏កែវពង្រីកកែវយឺតឡើងពោលគឺយើងអាចមើលឃើញដោយផ្នែកទទេប៉ុន្តែឲ្យតែផ្ទៃមេឃស្រឡះអ្វីដែលដំណឹងល្អនោះគឺថារយៈពេលដែលបានកើតឡើងគឺយូរបំផុតដែលវានឹងកើតឡើងរហូតទៅដល់2សប្តាហ៍ទៀតខាងមុខឯណោះសូគ្រានីវាបានកើតឡើងដោយសារតែភពផែនដីស្ថិតនៅចន្លោះកណ្ដាលនៃព្រះអាទិត្យនិងព្រះច័ន្ទព្រះច័ន្ទគឺវាទទួលពន្លឺពីព្រះអាទិត្យជាហេតុដែលធ្វើឲ្យវាចុះងងឹតថយពន្លឺឬពេលខ្លះហាក់ជាខ្មៅងងឹតទាំងស្រុងតែម្ដងតារាវិទូបានធ្វើការសន្និដ្ឋានថាបាតុភូតនេះវាអាចកើតឡើងរយៈពេល3ម៉ោងនិង55នាទីវាអាចចាប់ពីវេលាម៉ោង10និង45នាទីយប់រហូតដល់ម៉ោង4និង58ទៀបភ្លឺយើងតាមយោងតាមព័ត៌មាន GQ បានឲ្យដឹងថានៅប្រទេសឥណ្ឌាអាចមើលឃើញនៅចន្លោះម៉ោង1និង52នាទីរំលងអាធ្រាត្រនៅថ្ងៃទី28ខែកក្កដារហូតដល់វេលាម៉ោង2និង43នាទីទោះជាយ៉ាងណាចំពោះពេលវេលាជាក់លាក់ដែលអាចកើតឡើងនៅប្រទេសកម្ពុជារបស់យើងគឺមិនច្បាស់នោះទេតែសង្ឃឹមថាវានឹងអាចកើតឡើងដំណាលគ្នាជាមួយនឹងប្រទេសឥណ្ឌាចុះព្រោះថាប្រទេសទាំងពីរនេះស្ថិតនៅលើទ្វីបអាស៊ីតែមួយបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា